ូមជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំនឹងនិយាយតាក់ទងទៅកាន់រឿងរ៉ាវព្រឺព្រួចរឿងរ៉ាវព្រឺព្រួចនៅក្នុងថ្ងៃនេះបានតាក់ទងទៅកាន់តារាសម្ដែងក៏ដូចជាពិធីករប្រចាំប្រទេសថៃមួយរូបដែលគាត់បានជប់អំពីរឿងរ៉ាវតាក់ទងទៅនឹងដួងវិញ្ញាណខ្មោចគូឲ្យរន្ធត់ព្រឺព្រួចខ្លាំងមែនទែនមានដួងវិញ្ញាណខ្មោចចូលមកខ្សឹបប្រាប់គាត់ថាគឺឃ្លានណាស់ក្លៀនណាស់បាទគឺគួរឲ្យរន្ធត់ខ្លាំងមែនទែនដូច្នេះកុំឲ្យខាតពេលយើងទៅជួបគាត់តែម្ដងគឺខុនបុគុបាទហេឈ្មោះលួយខ្លាំងមែនទែនអញ្ចឹងខុនបុគុបានធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីហើយខាងពិធីកររបស់យើងគាត់ក៏បានធ្វើការស្វាគមន៍ហើយក៏បានសួរនាំអំពីរឿងរ៉ាវដែលទាក់ទងទៅនឹងការជឿដូច្នេះហើយខុនបុគុគាត់ក៏បាននិយាយថាគឺគាត់ជឿដោយសារតែខាងក្រុមគ្រួសាររបស់គាត់ក៏បានបង្រៀនតាំងតែពីតូចអំពីរឿងរ៉ាវដែលទាក់ទងទៅនឹងបនបាបបាបកម្មកម្ពីទាក់ទងទៅនឹងដួងវិញ្ញាណខ្មោចអីហ្នឹងគឺមានពិតប្រាកដមែនដូច្នេះហើយរឿងរ៉ាវទី1នេះផងដែរបានកើតចំពោះខ្លួនគាត់ផ្ទាល់ជាមួយនឹងមេការរបស់គាត់ដែលមានឈ្មោះថាលីអូអញ្ចឹងពួកគាត់ទាំងពីរនាក់ក៏បានទៅធ្វើការនៅក្នុងខេត្តមួយដូច្នេះពេលដែលគាត់បានទៅធ្វើការខាងក្រុមការងារក៏បានរៀបចំស្ថានភាពឲ្យដេកជារឿងធម្មតាអញ្ចឹងបន្ទាប់ពីគាត់បានធ្វើការរួចរាល់គាត់ក៏បានរៀបថាធ្វើដំណើរមកកាន់បន្ទប់ដេកនៅក្នុងពេលនោះគ្រាន់តែគាត់បានបើកទ្វារចូលទៅគាត់មានអារម្មណ៍ថានៅក្នុងបន្ទប់ក្លិនអត់ល្អសោះមានក្លិនអួលអាប់ក្លិនស្អុយដូច្នេះហើយនៅក្នុងយប់នឹងគឺមានក្រែ2ហើយគាត់ក៏មានគ្នាតែ2នាក់ឯងអញ្ចឹងខុនបុគុគាត់ក៏បានឲ្យខុនលីអូបាទគឺទៅដេកក្រែក្បែរមុតបង្អួចរីឯគាត់វិញដេកលើក្រែក្បែរបន្ទប់ទឹកដូច្នេះនៅក្នុងពេលនោះខុនបុគុគាត់ក៏បានចូលទៅងូតទឹកហើយអីហើយបន្ទាប់ពីគាត់បានចេញមកវិញដោយសារតែធ្វើការអស់កម្លាំងអត់សូវស្រួលខ្លួនផងអីផងនោះគាត់ក៏បានដេកលងលក់ទៅដូច្នេះគឺនៅក្នុងខណៈពេលដែលគាត់កំពុងតែដេកគឺបានឮសំឡេងមនុស្សចូលទៅក្នុងបន្ទប់ទឹកបានបើកទឹកចេញចូលចេញចូលគាត់ក៏បានបើកភ្នែកមើលពេលដែលគាត់បានបើកភ្នែកមើលនោះគាត់បានឃើញថាមានមនុស្សកំពុងតែអើតកចេញពីបន្ទប់ទឹកអញ្ចឹងហើយធ្វើឲ្យអារម្មណ៍របស់គាត់មានការព្រឺព្រួចមានការភ័យខ្លាចយ៉ាងខ្លាំងប៉ុន្តែដំបូងគាត់គិតថាអូប្រហែលជាមេការរបស់គាត់ទេដឹងអត់ទួនបានទេថាចូលគេងចូលអីណាគាត់ក៏អត់បានគិតអីវិញឆ្ងាយទេគាត់ក៏បានដេកទៅបន្តប៉ុន្តែនៅក្នុងខណៈពេលដែលគាត់កំពុងតែដេកស្រាប់តែគាត់បានទេថាទទួលអារម្មណ៍មួយហាក់បីដូចជាត្រូវខ្មោចសង្កត់គឺធ្ងន់ពិបាកនៅក្នុងការដកដង្ហើមខ្លាំងមែនទែនអញ្ចឹងហើយអារម្មណ៍របស់គាត់នៅក្នុងពេលហ្នឹងគាត់មានការភ័យខ្លាចហើយគាត់ក៏ក្លាហានខ្លាំងមែនទែនគាត់បាននិយាយនៅក្នុងចិត្តថាគាត់នេះធ្វើការអស់កម្លាំងអត់ធ្វើស្រួលខ្លួនពេញមួយថ្ងៃហើយអញ្ចឹងហើយគឺកុំមកលងបន្លាចគាត់អីបើសិនជានៅលងបន្លាចគាត់ទៀតគាត់នឹងចេះដាក់ប្រដាសាដាក់ទំនាយមិនឲ្យទៅចាប់កំណើតម្ចាស់មួយម្ចាស់ពីរបន្ទាប់ពីគាត់បាននិយាយហើយអីហើយគឺអ្វីដែលបានកើតឡើងចំពោះគាត់ក៏បានបាត់មួយរំពេចបន្ទាប់ពីនោះទៅលុះដល់ព្រឹកឡើងដល់ព្រឹកឡើងខុនលីអូគាត់ក៏បាននិយាយរៀបរាប់ថាគឺកាលពីយប់មិញគាត់អត់បានដេកពេញមួយយប់ទៅហើយគឺនៅក្នុងខណៈពេលដែលខុនបុគុបានចូលទៅងូតទឹកអញ្ចឹងគឺនៅក្នុងខណៈពេលនោះគាត់ក៏បានដេកនៅលើក្រែលេងទូរស័ព្ទដើម្បីចូលទៅងូតទឹកប៉ុន្តែគាត់ក៏បានជ្រុលខ្លួនដេកលក់ទៅដូច្នេះបន្ទាប់ពីនោះទៅបានមួយសន្ទុះស្រាប់តែគាត់នឹងបានឃើញថាមានមនុស្សបានអើតកចេញពីបន្ទប់ទឹកដំបងដំបងឡើយគាត់បានគិតថាគឺជាខ្លួនរបស់ខុនបុគុទេប៉ុន្តែមើលចុះមើលឡើងបាទគឺមិនមែនខ្លួនរបស់ខុនបុគុទេគឺមិនដឹងថាអ្នកណាមកពីណាទេគឺជាដួងវិញ្ញាណខ្មោចហើយខ្លួនរបស់គាត់ផ្ទាល់ចង់ងាកទៅហៅចង់ងាកទៅរកខុនបុគុដែរប៉ុន្តែងាករួចទេហាក់បីដូចជាត្រូវខ្មោចចាប់ខ្មោចចងខ្មោចសង្កត់អ្វីមួយយ៉ាងគាត់ងាកអត់រួចតែម្ដងអញ្ចឹងហើយធ្វើឲ្យគាត់មានការភ័យខ្លាចយ៉ាងខ្លាំងអត់បានដេកពេញមួយយប់ហៅក៏ហៅមិនលឺបាទនេះគឺជារឿងរ៉ាវទី1របស់គាត់ដែលគាត់បានស្នាក់អាស្រ័យនៅក្នុងស្ថានភាពមួយប៉ុន្តែគាត់មិនបានប្រាប់ឈ្មោះទេហើយបន្ទប់មួយហ្នឹងអ្នកណាដែលបានចូលទៅសម្រាប់អីហ្នឹងគឺដឹងតែជួបអំពីរឿងរ៉ាវទាំងអស់ហ្នឹងតែម្ដងអញ្ចឹងកុំឲ្យខាតពេលយើងទៅជួបរឿងរ៉ាវទី2
រឿងរ៉ាវទី2នេះផងដែរក៏បានទាក់ទងទៅនឹងស្ថាគារដូចគ្នានៅក្នុងខេត្តតែមួយប៉ុន្តែកន្លែងខុសគ្នាអញ្ចឹងហើយគាត់ក៏បានទៅធ្វើពិធីកនៅក្នុងហាងមួយដូច្នេះខាងម្ចាស់ហាងគាត់ក៏បានរៀបចំបន្ទប់ឲ្យហើយប៉ុន្តែនៅក្នុងម្ដុំនឹងគឺជាកន្លែងដែលថាព្រៃភ្នំកន្លែងដែលមានទឹកជ្រោះទឹកអីមានមនុស្សស្លាប់គឺច្រើនខ្លាំងមែនទែនដែលទាក់ទងទៅនឹងករណីលង់ទឹកលង់អីហ្នឹងដូច្នេះក៏បន្ទាប់ពីនោះទៅគាត់ក៏បានដើរចូលទៅក្នុងបន្ទប់អ្វីដែលគាត់បានឃើញដំបូងទឹកម៉ាស៊ីនត្រជាក់បានធ្លុះធ្លាយបាទគឺបានតក់មកតក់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 អញ្ចឹងអារម្មណ៍របស់គាត់នៅក្នុងពេលហ្នឹងគាត់គិតថាអូគឺចង់ដូរបន្ទប់ណាស់ដែរប៉ុន្តែមិនដឹងថាត្រូវដូរទៅទីណាឯងដោយសារតែបន្ទប់គឺវាពេញដោយសារតែជាថ្ងៃបន់ផងនោះគាត់ក៏អត់បានគិតអីវិញឆ្ងាយគាត់ក៏បានចេញទៅធ្វើការជាធម្មតាពេលដែលគាត់បានចេញទៅធ្វើការជាធម្មតាពេលដែលគាត់បានធ្វើការរួចគាត់ក៏បានត្រឡប់ចូលមកកាន់បន្ទប់របស់គាត់វិញពេលដែលគាត់បានចូលទៅដល់បានរៀបចំងុយទឹកហើយអីហើយរៀបចំដាក់ខ្លួនដេកអ្វីដែលបានកើតឡើងចំពោះគាត់នោះស្រាប់តែគាត់នឹងបានដឹងថាមានទឹកតក់បាទគឺច្រើនខ្លាំងមែនទែនតក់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 ដំបូងឡើយគាត់គិតថាអូប្រហែលជាទឹកម៉ាស៊ីនត្រជាក់ស្រក់អីទេដឹងអ្វីដែលបានកើតឡើងនោះគាត់ក៏បានបើកភ្នែកសន្សឹមសន្សឹមគាត់បានឃើញថាមានមនុស្សស្រីបានឈរនៅលើគ្រែពីលើគាត់នឹងឯងបាទបានទម្លាក់សក់មកសក់សើមហើយបានតក់មកលើខ្លួនគាត់តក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 ់ធ្វើឲ្យគាត់មានអារម្មណ៍ថាភ័យខ្លាចយ៉ាងខ្លាំងអញ្ចឹងខ្មោចប្រហែលជាដឹងថាអូគាត់នឹងមានការភ័យខ្លាចណាខ្មោចក៏បានដូចថាបាត់ខ្លួនបានចូលទៅក្នុងបន្ទប់ទឹកកំពុងតែដូចថាអែពូនទៅណានៅក្នុងពេលនោះខុនបុកគាត់នឹងគិតថាអូប្រហែលជាដួងវិញ្ញាណបានទៅហើយគឺគាត់សប្បាយចិត្តយ៉ាងខ្លាំងប៉ុន្តែអ្វីដែលបានកើតឡើងមកសារទៀតដួងវិញ្ញាណអត់ទាន់បានទៅណាទេបានបង្ហាញខ្លួននៅមុខធីវីតែម្ដងដូច្នេះអារម្មណ៍របស់គាត់នៅក្នុងពេលនឹងគាត់មានការព្រឺព្រួចមានការភ័យខ្លាចយ៉ាងខ្លាំងគាត់បានជេរផងអីផងអញ្ចេះមួយអញ្ចេះពីរអញ្ចឹងដួងវិញ្ញាណនោះក៏បានដើរចូលមកមុខសន្សឹមសន្សឹមហើយក៏បានចូលមកស្បគាត់ថាគាត់ឃ្លានណាស់គាត់ឃ្លានណាស់ប៉ុន្តែអារម្មណ៍របស់ខុនបុកកនៅក្នុងពេលហ្នឹងគឺគាត់ហ្នឹងខ្លាចផងហើយគាត់គឺជាមនុស្សម្នាក់ដែលដូចថានិយាយសម្ដីផុយផុយណាគាត់បាននិយាយក្នុងចិត្តថាតើមកឃ្លានអីនៅពេលហ្នឹងគាត់ហ្នឹងមិនមានអីឲ្យស៊ីទេអញ្ចេះមួយអញ្ចេះពីរអញ្ចឹងហើយគាត់ក៏បានធ្វើការបន់ស្រន់និយាយអញ្ចេះមួយអញ្ចេះពីរអញ្ចឹងទៅដួងវិញ្ញាណក៏បានបាត់អញ្ចឹងគាត់ក៏បានដេថាសម្រាប់ទៅបន្តលុះដល់ព្រឹកឡើងគាត់ក៏បានរៀបចំអីវ៉ៃអវ៉ាន់ចេញតែម្ដងអញ្ចឹងហើយគាត់នឹងក៏បាននិយាយបន្ថែមទៀតថាវាជារឿងធម្មតាទេអ្នកដែលបានចូលទៅស្នាក់អាស្រ័យនៅទីនឹងភាកច្រើនតែងតែជប់អំពីរឿងរ៉ាវទាំងអស់នេះដោយសារតែនៅក្នុងបរិវេណមួយនឹងគឺមានមនុស្សស្លាប់បាស់គឺច្រើនករណីខ្លាំងមែនទែនតាកតងទៅនឹងការលង់ទឹកឬក៏មានការធាតកម្មអ្វីមួយយ៉ាងនៅក្នុងនឹងអញ្ចឹងហើយតែងតែមានទួងវិញ្ញាណបង្ហាញខ្លួនវាជារឿងធម្មតាបាទអញ្ចឹងគឺយើងបានឃើញហើយថាសម្រាប់ពីរឿងមួយនេះបើសិនជាពុកម៉ែបងប្អូនស្ដាប់ហើយបាទគឺបានផ្ដោតអារម្មណ៍ហើយនឹកស្រមៃអំពីរូបភាពថាអូពេលដែលខ្មោចមកឈរលើក្រែអញ្ចេះមួយតើអូវាគួរឲ្យរន្ធត់វាគួរឲ្យខ្លាចយ៉ាងណាទៅបាទអានេះតបល្អមើលបើសិនជាយើងស្ដាប់ជាលក្ខណៈថាធម្មតាធម្មតាអត់បានដាក់អារម្មណ៍អត់បានចូលទូវាអត់សូវល្អវាអត់សូវចូលអារម្មណ៍ប្រមាណនេះតែបើសិនជាយើងស្ដាប់ហើយដាក់មនោសញ្ចេតនាចូលទៅបន្តិចដឹងតែល្អមើលតែម្ដងបាទអញ្ចឹងសម្រាប់វីដេអូមួយនេះបានបញ្ចប់តែត្រឹមនេះឯងបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងអញ្ចឹងក៏ជាចុងក្រោយនឹងខ្ញុំបាទក៏អត់មានអ្វីទៀតទេបាទគឺមានតែសូមអរគុណសូមជម្រាបលាបាយបាយ